គុណច្រើនមែនតើណាលេងសឡុតមួយមកជីអត់ចេះសើចចេះចាក់អីគ្នាអត់ចេះសើចចេះស៊ីងហ៎អត់សើចចេះស៊ីងទេអញ្ចឹងតើអត់ហ៊ានអត់ហ៊ានចាក់ចាំជីងលេងឲ្យស្ទាត់ចាំជីងមកមកឲ្យលេងឲ្យអ្នកគ្នាមើល Hello រតនាសួស្ដី Hello ជីងលេងបែនីមួយជីងសើចចេះលេងហ្នឹងជីងលេងឲ្យផងនេះយើងលាក់កំាប់អកតឿចាប៉ុនបងអេឌីអឹមមកព្រោះចាទៅកាប់គ្នានៅបោបកៅ Do you want to make friends with Nana? The enemy is picking. Like time and tide wait for Nana. Your team is picking. Hello លើកមកនេះលើកមកលើកកតឿមកអកតឿវាយអល់យីមែនខ្ញុំអត់ដែរលេងទៅលេងកតឿនឹងមកណាប់ចិត្តយីមែនណាពេល let game គាត់ថាដូចអឹមអឹមចឹងវាយសាហាវហ្មងឈឺក៏ឈឺដែរណោះគ្នាចាំមកស្វ័យរៀងអើយ I am vengeance in the night sky tells all ចាំឡើងដល់លេងគ្រប់ខែតហ្មងប៉ុន្តែរសារឥឡូវការងារវាច្រើនដែរ experience the youth please pick a hero កាត់ចន្ទទៀវជីងដល់លេងគ្រប់ខែតម្ដងធ្វើ concert ហ្មងយល់មែនតែ greatest night show of all time រៀងនេះដែរចឹងណាOh, Dalu still has a few tricks to go. យកមកដាក់គ្រប់ខែទេ។ថ្ងៃមុនឃើញ ADM ឡើងមួយប្រពន្ធចុះចាយការឡើងមួយប្តី។អូយកំភៃត្រឹមតែឈុតទៅ baby ។ហៅមកទាំងអស់ហ្មង។ខ្ញុំនិយាយមែន។ Hello បាយបាយក៏ comment ច្រើនពេកអូនសម្លាញ់ comment តែមួយបងខ្ញុំ។អើយចាយមកលេងធ្នូអត់មកមកលេងពីធ្នូអីគេណាណា។ជាជីងមកលេងព្រៃវែងព្រៃវែងសុខណាចាចាយ៉ាងណាជ្រៃអឡូប៉ែកកុំខមមិនឆាន់ពីអូនខមមិនតែមួយបែនឯងបងឃើញអូនចម្លាញ់